សូមគោរពនឹងជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីស្មានតែថតគុណតាមពិតកូនប្រុសពាក់មីត្រូវរបួសនៅភ្នែកនិងក្បាលគឺដោយសារតែចាដោយសារតែអ្វីបានជាកូនប្រុសពៅរបស់នាយពាក់មីមានរបួសបែបនេះយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នារាជធានីភ្នំពេញមានការភ្ញាក់ផ្អើលជាខ្លាំងដោយសារតែនាយពាក់មីបានបង្ហោះរូបកូនខ្លួនដែលពោពេញទៅដោយមានស្នាមរបួសជាច្រើនកន្លែងនៅបរិវេណថ្ងាសនិងភ្នែកជាដើមនាយពាក់មីត្រូវបានមហាជនទទួលស្គាល់ថាជាតារាកំ pl ែងដែលសម្បូរវោហារសាមមិនចេះរីងស្ងួតហើយក៏ជាតារាចម្រៀងដ៏ល្បីម្នាក់ផងដែរប្រចាំផលិតកម្មថោនក្រៅពីអាជីពនេះលោកក៏មានអាជីពផ្សេងៗផងដែរដោយឡែកបច្ចុប្បន្ននាយពាក់មីមានកូនប្រុសពៅម្នាក់ដែលមានមុខមាត់ស្រស់សង្ហាគួរឲ្យស្រឡាញ់ផងដែរប៉ុន្តែស្រាប់តែកាលពីពេលថ្មីៗនេះកូនប្រុសពៅរបស់លោកបានរងរបួសពេញផ្ទៃមុខដោយសារតែមូលហេតុមួយគឺគាត់រពឹសពេកនេះជាការបញ្ជាក់របស់នាយពាក់មីនៅលើបណ្ដាញសង្គម Facebook ដោយលោកបានរៀបរាប់នៅក្នុងគណនី Facebook របស់លោកថាបែកក្បាលរត់បុកទ្វារភ្នែកខៀវធ្លាក់ពីលើក្រែនិងហើយរពឹសពេកទោះជាយ៉ាងណាសង្ឃឹមថានឹងបានជាសះស្បើយឆាប់ឆាប់បើមានកូនតូចតូចគួរតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ព្រោះលោកអ្នកប្រកាសជាដឹងហើយអាយុប៉ុណ្ណឹងគឺថាពួកគាត់ពិតជារពឹសខ្លាំងណាស់ចានាយពាក់មីលោកបានបង្ហោះនៅរូបភាពកូនប្រុសរបស់លោកមានស្នាមបែកក្បាលក៏ដូចជាស្នាមខៀវភ្នែកដោយដំបងស្មានតែគាត់បានគូដើម្បីឲ្យកូនសំដាយរឿងប៉ុន្តែការពិតគឺជារបួសពិតៗតែម្ដងមូលហេតុដែលធ្វើឲ្យមានរបួសច្រើនកន្លែងបែបនេះគឺដោយសារតែបែកក្បាលរត់បុកទ្វារខៀវភ្នែកគឺធ្លាក់ពីលើក្រែគឺថាមកពីគាត់រពឹសខ្លាំងពេកចាជាការពិតណាស់ក្មេងៗអាយុប៉ុនប៉ុនគាត់គឺថាពេញរពឹសតែម្ដងទោះយើងមានការប្រុងប្រយ័ត្នខ្ពស់បែបណាក៏នៅតែមានការភ្លាត់ស្នៀតពីព្រោះថាយើងមិនអាចនៅមើលគាត់គ្រប់ពេលវេលាបាននោះទេគឺថាបណ្ដោយឲ្យគាត់លេងម្នាក់ឯងខ្លះហើយគឺយើងរវល់ធ្វើកិច្ចការនេះកិច្ចការនោះខ្លះមួយចំនួនដូច្នេះហើយតើធ្វើឲ្យក្មេងៗដែលមានការរពឹសខ្លាំងបែបនេះគឺប៉ះទង្គិចនឹងអវ័យតិចតួចហើយគឺមិនអត់នោះទេទោះជាយ៉ាងនេះក្តីបងប្អូនដែលមានកូនតូចតូចសូមមានការប្រុងប្រយ័ត្នបន្ថែមទៀតទៅលើការមើលថែកូនតូចតូចកុំឲ្យមានគ្រោះថ្នាក់បែបនេះកើតឡើងចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះហើយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានក៏ដូចជាការអត្ថាធិប្បាយរបស់នាងខ្ញុំខុសឆ្គងលឹះលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាចា៎សូមអរគុណសូមគោរពលា